តវីដេអូនេះគឺខ្ញុំបង្ហាញពី tip ខ្លីៗតាក់ទងជាមួយនឹង record screen និង screenshot អូខេយើងគ្រាន់តែប្រើកញ្ញោដៃមួយទេតែយើងគូសតិចទៀតកុំគូសខ្លាំងខ្លាំងគូសខ្លាំងខ្លាំងបៃក្រង់ណាចឹងគូសពីរដងទៅជាមួយនឹង screenshot ទាំងមូលទៅទៀតយើងចង់បានតែកញ្ញោរូបខ្លីនឹងតិចទេចឹងយើងប្រើកញ្ញោដៃដូចគ្នាហេគូសជាសអមកយើងនេះមកទាញមកគឺចង់បាន shape អីយើងអាចស្រេស្រង់ជ្រុងមូលបេះដូងអីទៅឬក៏ customize ទៅយើងអាចទាញបានអាហ្នឹងយើងចង់បានមួយដុំតែបើលក្ខណៈបងចង់ record screen ឲ្យវែងឃើញរូបវែងណាប្រើដូចគ្នាគូជា SOS ចឹងនៅវារត់ម៉ែចឹងបងចង់បានធំណាបងអាចប៉ះវាទៅអញ្ចឹងហោចាំបានធំហ្នឹងយើងអាចប៉ះវាទៅគឺចប់ធំហ្នឹងឯងនេះគេរូបយើងបានវែងហ៎យើងចង់ edit អីថែមណែឬចង់លុបអីឡើងណា style អីអីថែមអាចធ្វើបានទៅចុច save ទៅអញ្ចឹងអានេះ tip ងាយងាយយើងគ្រាន់តែមានអាហ្នឹងមួយអាចធ្វើបានឯងមកទីក្នុងកណ្ដាលយើងចង់ record screen ក៏ដូចគ្នាយើងប្រើកញ្ញោដៃ2ចុះពង recordអូខេខ្ញុំប្រើ2ដង2ខ្ញុំដៃគូ2ដងចា៎នេះថាយើង record screen យើងអាច record ឡើងបានហើយមួយទៀតបើថាខ្លាច់គូសទៅវាជ្រុលដៃជ្រុលអីណាយើងអាចប្រើលើ keyboard ក៏បានដែរខ្ញុំសូមបិទនេះសិនលោកទៅហោបងចង់ធ្វើការ screenshot យើងអាចប្រើ FN ហើយដកនេះ FN ជាមួយនឹងដកជិះពីនឹងតារានេះមកអូខេយើងអាច screenshot មកនេះ FN FN ដកចំណែកយើងការ screenshot យើងប្រើលើ keyboard មួយទៀតលក្ខណៈយើងចង់ប្រើអាកញ្ញោដៃមុនអាយើងចង់ record មិនអញ្ចឹងណាយើងប្រើ window save as window save as ណាឥឡូវចាំបានធំណាចាំបានរូបអីគេហីកောင်းទៅណាគូមកនេះពុកនឹងទៅអូខេមកកណាត់ក្រុមទៅចង់បានមូលបាត់មួយដងគេប្រើ customize ប្រើអីចឹងដែរតាមតម្រូវការទៅចាំជួយការ sell ទៅបានហើយជុំវីដេអូនេះគឺចូលនៅក្នុង gallery របស់យើងកន្លែងទុករូបណាអូខេវីដេអូងាយងាយមានប៉ុណ្ណឹងចូលសម្រាប់ព័ត៌មានបន្ថែមក៏អាចឆាប់ចូលក្នុង page ឬក៏តាម Telegram របស់ One Click បានអរគុណសម្រាប់ទីតាំងហាម One Click គាត់អាចមើលវីដេអូនេះបានព័ត៌មានផ្សេងៗគាត់អាចជិះលើ link នេះហើយវានឹងនាំទៅ link ផ្សេងៗទៀតដូចជា Telegram Facebook page បងអាចជិះលើ link ណាមួយដើម្បីតំណាងខាងពួកខ្ញុំវិញហើយសម្រាប់វីដេអូផ្សេងៗបងជួយ subscribe លើ YouTube របស់ One Click ផងអរគុណ